ដែលដៃពុតនៅរងថ្មៃថ្មាហេប្រងទាំងសោកសៀតមារីជាមួយឈ្មោះស្រងអត់មានតតឹងណានប្រងតាមរោបៀបថ្មៃខែមរាពីពូដាន ជារបាំមួយស្រងចាំចំណានត្រូនតែកាយខំសារានដែលពេលច្រើនស្នានស្នេហ៍ពោពរ៉ូហ្វ្រាន់ជុំភីលី